នុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនោណាបង្ហោះឌឺដងអីឌឺដងទៅពិធីការនីកែវចាំនិមលអត់ខ្វល់បណ្ដាស្វាមីនិងកូនស្រីទៅកំសាន្តនៅមណ្ឌលគិរីទោះបីអ្នកនាងកុងសុជាតិជាប្រពន្ធលោកជាវិបុលបានសេអត្តបណ្ឌបែបចាក់ដោតខ្លាំងមួយដោយយកមកបង្ហោះនៅលើ Facebook ទំនងចង់ឌឺដងអីឌឺដងទៅប៉ុន្តែពិធីការនីឆ្នាំអ្នកនាងកែវច័ន្ទនិមលបានបណ្ដើស្វាមីនិងកូនស្រីសំណប់ចិត្តទៅដើរកំសាន្តយ៉ាងសប្បាយរីករាយនិងមានសុភមង្គលបំផុតនៅលើទឹកដីនៃខេត្តមណ្ឌលគិរីថ្មីថ្មីនេះពិធីការនីឆ្នាំអ្នកនាងកែវច័ន្ទនិមលបង្ហោះរូបភាពស្វីតស្វីនអបគៀកកើយជាមួយស្វាមីនិងកូនជាទីស្រឡាញ់ប្រកបដោយទឹកមុខញញឹមរីករាយបំផុតចែកចាយប្រងព្រឹត្តនៅលើបណ្ដាញទំនាក់ទំនងសង្គមដែលបញ្ជាក់ឲ្យឃើញថាអ្នកនាងអត់ខ្វល់ទេចង់នោះណាបង្ហោះឌឺដងអីឌឺដងទៅសំខាន់ឲ្យតែជីវិតប្ដីប្រពន្ធនិងក្រុមគ្រួសារនាងមានសុភមង្គលពិធីការនីកែវច័ន្ទនិមលជាមួយស្វាមីជាទីស្រឡាញ់និងកូនស្រីសំណប់ចិត្តបានទៅចូលលេងនៅផ្ទះសង់ពីឈើប្រណិតមួយដែលស្អាតជាងគេនៅខេត្តមណ្ឌលគិរីពេលបានឃើញជីវិតគ្រួសាររបស់នាងរស់នៅប្រកបដោយសុភមង្គលបែបនេះបានធ្វើឲ្យមហាជនទស្សនិកជនក៏ដូចជាមិត្តភ័ក្តិនៅក្នុងចង្កោមសិល្បៈជាច្រើននាំគ្នាលើកទឹកចិត្តនិងកោតសរសើរនិងជូនពរសូមឲ្យនាងជៀសវាងផុតឲ្យឆ្ងាយពីរឿងអាស្រូវផ្សេងៗចាទោះបីជាមានរឿងអាស្រូវមានគេវាយប្រហារជុំទឹះបែបណាប៉ុន្តែអ្នកនាងកែវច័ន្ទនិមលមិនខ្វល់នឹងសម្ដីគេនោះទេនាំកូននឹងស្វាមីដើរលេងកំសាន្តប្រកបដោយសុភមង្គលចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា